ខ្ញុំបាទសូមអនុញ្ញាតគោរពជំរាបសួរអស់លោកលោកស្រីនាងកញ្ញានិងប្រិមិត្តជាទីគោរពនិងជាទីរាប់អានថ្មីថ្មីនេះដួងមនិចហាក់ដូចជាមានមន្តស្នេហ៍កាក់កបជាមួយប្រុសក្មេងតារាសម្ដែងស្រីដែលមានរាងដ៏សិចស៊ីនិងសម្បូរភាពទាក់ទាញហើយមានប្រជាប្រិយភាពខ្លាំងនៅក្នុងសង្គមសិល្បៈអ្នកនាងដួងមនិចទោះជាមានវ័យច្រើនបន្តិចមែនតែអ្នកនាងហាក់សម្បូរមន្តស្នេហ៍ណាស់ជាពិសេសគឺបរិសង្ហាវ័យក្មេងជាងនាងតែម្ដងធ្វើឲ្យមហាជនមានការចាប់អារម្មណ៍ជាខ្លាំងតើបអាចធ្វើបានបរិសក្មេងដល់ទៅ2រូបតាមមើលថែជាប់ខ្លួនជាប្រចាំប៉ុន្មានសប្ដាហ៍ចុងក្រោយនេះសង្កេតឃើញថាតារាសម្ដែងចូលចិត្តក្រមិចកម្ើមពូកែរំខាច់ចង្កេះនិងភាពមានភាពក្លាហានក្នុងការថតភាពជនបញ្ចេញសាច់ខ្លួនអោបរិទ្ធជាមួយនឹងលោកទេព្រិនដារ៉ូក្នុងរឿងបុរាណមួយនោះបានបណ្ដើបរោះសង្ហាមួយរូបទៀតហើយនោះគឺលោកលីសដេសដែលជាតារា YouTuber ម្នាក់ដែលកំពុងមានប្រជាប្រិយភាពខ្លាំងក្នុងស្រទាប់យុវវ័យគេនៅចាំបានថាដួងមនិចនិងតារាចម្រៀងប្រុសវ័យក្មេងថៃអតិចិត្តបុតតែងធ្វើឲ្យមហាជននិងអ្នកគាំទ្រចាប់អារម្មណ៍ខ្លាំងលើសកម្មភាពផ្អែមល្ហែមនឹងការផ្ញើសារយ៉ាងស្វិតស្វិតឲ្យគ្នាទៅវិញទៅមករួមបញ្ចូលដោយវីដេអូខ្លះបានធ្វើឲ្យមហាជនឃើញថាអ្នកទាំងពីរមានភាពស្និទ្ធស្នាលជាគូស្នេហ៍ដែលមិនអាចឃ្លាតគ្នាបានអ្វីដែលកាន់តែធ្វើឲ្យមហាជនកាន់តែចាប់អារម្មណ៍ដូចមនិចមួយកម្រិតទៀតនោះគឺនាងពិតជាមានភាពក្លាហានណាស់មានមន្តស្នេហ៍ណាស់ព្រោះកាលពីប៉ុន្មានថ្ងៃមុននេះនាងដួងមនិចបានបណ្ដាបរិសសង្ហាវ័យក្មេង2រូបគឺថៃអតិចិត្តបុត្រនិងតារា YouTuber លោក Lidex ចូលរួមនៅក្នុងកម្មវិធីជាមួយគ្នាទៀតផងនិងទទួលបានការចាប់អារម្មណ៍ពីសំណាក់មហាជននិងក្រសែភ្នែករាប់រយគូសម្លឹងមើលនៅក្នុងកម្មវិធីគួរបញ្ជាក់ផងដែរថាដួងមនិចក្រៅពីទទួលបានប្រជាប្រិយភាពនៅក្នុងសិល្បៈជាខ្លាំងនាពេលបច្ចុប្បន្ននេះក្នុងនោះរូបនាងក៏ទទួលបាននូវភាពជោគជ័យក្នុងវិស័យជំនួញផងដែរ